Prasang Thái đã tương sạch tế nẹ cơ rốt sạch kinh chương cân tươi bạm buồn. អ្នកប្រើប្រាស់កម្មវិធីTikTok ម្នាក់នៅប្រទេសថៃបានបង្ហោះរូបភាពការធ្វើពិធីបោកភ្នែកសំណាក់សត្វកញ្ជ្រោងកន្ទុយ9នៅកន្លែងទេសក្ការៈបូជាគ្រូកាយកែវដើម្បីឲ្យពលរដ្ឋថៃមកក្រាបសំពះអ្នកបង្ហោះរូបភាពនេះអះអាងថារូបសំណាក់សត្វកញ្ជ្រោងគឺជាវត្ថុស័ក្តិសិទ្ធិដែលធ្វើឲ្យអ្នកគោរពមានសេចក្តីមេត្តានិងមន្តស្នេហ៍ហេតុនេះធ្វើឲ្យមានសំណួរជាច្រើនលើកឡើងជាពិសេសអ្នកមានជំនឿទៅលើព្រះពុទ្ធសាសនា កាលពីថ្ងៃទី4ខែវិច្ឆិកាឆ្នាំ2021ក្រុមការងារសាព័ត៌មានស្រីផ្លើញូបានធ្វើដំណើរទៅកាន់វត្តស៊ុនកៅស្ថិតនៅក្នុងស្រុកបាងយ៉ៃខេត្តនន្ទហបុរីប្រទេសថៃដើម្បីសាកសួររឿងរ៉ាវនេះជាមួយនឹងព្រះសង្ឃព្រះនាមផាយុំកាន់ឡាយ៉ាណូជាចៅអធិការវត្តស៊ុនកៅហើយព្រះអង្គមានសង្ឃដីកាថាតើវាជាវត្ថុស័ក្តិសិទ្ធិពិតប្រាកដតាមការលើកឡើងឬគ្រាន់តែជាការបង្កើតនៅអបិយជំនឿនិងជាជំនឿខុស ព្រះចៅអធិការវត្តស៊ុនកែវព្រះនាមផាយុំកាន់ឡាយ៉ាណូបន្តថាបច្ចុប្បន្ននេះសត្វក៏អាចខ្លាយជាវត្ថុស័ក្តិសិទ្ធិសម្រាប់ឲ្យគេគោរពបូជារហូតដល់មានការគោរពសត្វកញ្ជ្រោងកន្ទុយ9ជាគូជាមួយនឹងគ្រូកែកែវថែមទៀតសូមឲ្យញាតិញោមមានសតិនិងមានប្រាជ្ញាបន្តិចហើយសម្រាប់អ្នកមានជំនឿទៅលើសាសនាព្រះពុទ្ធវិញគឺការគោរពរូបសំណាកគ្រូកែកែវនិងសត្វកញ្ជ្រោងគឺគ្មានទេព្រោះការគោរពសត្វមានតិចណាស់ហើយស្ទើរតែគ្ម
ព្រះចៅអធិការវត្តសុនកែវបន្តថាបើយើងគោរពពួកសត្វទាំងនេះគេហៅថាខុសក្បាលរបស់យើងមិនបានអភិវឌ្ឍជាមនុស្សទេដូច្នេះយើងត្រូវជួយលើកកម្ពស់ស្មារតីខ្លួនឯងឲ្យខ្ពស់បន្តិចហើយបើចង់គោរពអ្វីមួយត្រូវមានហេតុផលនិងមានសតិផងមិនមែននាំគ្នាគោរពសត្វកញ្ជ្រោងឬតុកែទេបើមិនអញ្ចឹងទេនៅថ្ងៃខាងមុខយើងនឹងនាំគ្នាគោរពសត្វផ្សេងទៀតមិនខាន ព្រះចៅអធិការវត្តបញ្ជាក់ថាការគោរពអ្វីមិនថ្លៃថ្នូរនិងមិនចម្រើនរុងរឿងអ្នកគោរពនោះនឹងពិបាកខ្លាចជាមនុស្សថ្លៃថ្នូរណាស់យើងត្រូវគោរពអ្វីដែលថ្លៃថ្នូរក្នុងភាពជាមនុស្សនិងធ្វើជាមនុស្សល្អបំផុតតាមបែបព្រះពុទ្ធសាសនាឬព្រះយេស៊ូវគ្រីស្ទដែលគេហៅថាជាមនុស្សដ៏ខ្ពង់ខ្ពស់ខាងសាសនាដូច្នេះសត្វកញ្ជ្រោងមិនធ្លាប់មាននៅក្នុងសាសនាទេហេតុអ្វីនាំគ្នាក្រាបគោរពបែបនេះទោះបីជាយ៉ាងណា